ជាមួយនឹងប្រសិទ្ធភាពអសត្វបរានពិតជាដកមុខធ្វើឲ្យក្មេងលោកអ្នកសស្អាតខ្យល់ដកដង្ហើមក្រអូសម្អាតមាត់ក្មេងទៅដល់ 96.7% ផលិតផលគេល្អមែនថ្នាំមាត់ក្មេងសញ្ញាការឈប់គឺមានពណ៌ខ្មៅសំឡាងពីអសត្វបរានពិតៗ